What the tip? Can't move at home. You mang from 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 home. ដើមស្វាយដូចយើងដែរប៉ុន្តែគ្រាន់តែថាវាជាប្រភេទដើមឈើដែលកម្រធំណាស់ដល់លើភ្នំមកដល់នេះគឺខាងកើតស្វាយទៅខាងកើតព្រៃនេះនៅទីនេះសម្បូរដោយទាំងថ្មធំធំទាំងថ្មធំមិនមែនតែមកខ្ញុំជាអំណោយផលមែនទែនដើម្បីឲ្យប្រជាពលរដ្ឋជាជនរស់នៅអំណោយជាតិនៅដែនស្វាយជាតិអូកាលឡើងព្រៀងរៀងមកបងសំណរណា